ះឡាស់មកយីចុះប៉ាវាមកនៅមកហើយម៉ូតូគាត់ធុកតែធ្វើម៉ូតូហើយមកដើមហ្នឹងមិនមែនគីឡូអានេះស្អីគេមកយកហ្នឹងមកយកនេះធុកទៅមកដល់បាត់យងអពុនឆើបាត់យងធ្វើខ្លួនឯងអាចូលចូលចូលអញ្ញាបាត់នៅខ្លួនទីយ៉ាម្ដងមកកូនណាបងមកមិញបាត់តែខ្ញុំយកអត់ស្ងាត់ពេលឡាយទៅឡើងឲ្យមើលມັນគួរចង់លុបស្បាយ
Hold to the vein there. Bao nhiêu tiền quý gì đó mua, 4 con à, chỉ đó quan đại tỷ đâu.
rồi.